ដឹកមកឆ្ងាញ់បងប្អូនតាគ្នា សំខាន់ណាស់បងប្អូនចាចង់ប្រើជាលក្ខណៈបែបគ្រួសារក៏បានចង់យកទៅរកស៊ីក៏បានដែរបើនិយាយពីជិះផ្លូវពិបាកជិះផ្លូវល្អិលជិះផ្លូវផុកចាជិះផ្លូវគ្រួឡើងភ្នំចុះភ្នំចាចុះចកាអីណាអស់បារម្ភហើយចានិយាយទៅគឺជិះបានគ្រប់ស្ថានភាពផ្លូវហ្មងហ៎បងប្អូនតាគ្នាមកគ្រឿងនេះអែមណាចាបងប្អូនចង់នឹងប្រភេទឡានអីគេអត់ Ford XLT 023បងប្អូនអានេះតាក់បោ2ប៉ុន្តែគឺគេបិទតែងពីលើដល់ពេលអញ្ចឹងអត់ឃើញទេបងប្អូនទាំងគ្នាណាចាសបកកង់គឺនៅក្រាស់មែនតែនបងប្អូនយកទៅប្រើទៅ2 3ឆ្នាំទៀតចាំដូរអត់តាន់ហួសពេលទេបងប្អូនទាំងគ្នាចាខ្ញុំបញ្ជាក់ជូនបងបងកន្លែងហ្នឹងណាចាហើយមកគ្រឿងនេះហាថ្មីខ្លាំងមែនតែនបងប្អូនយកទៅប្រើឆ្នាំផលិតខ្ពស់អត់មានអត់ងាយមានហានិភ័យទេបងប្អូនទាំងគ្នាអត់ងាយខូចអីទេបងប្អូនចាបងប្អូនយកទៅប្រើចាក់តែមួយសិតដូរតែប្រេងសិនទៅបងប្អូនទាំងអស់គ្នាចាវាជួយសំថវិកាបងប្អូនដែរចាចុះសម្រាប់បងប្អូនទាំងគ្នាតោះមកគ្រឿងនេះ XLT 023ប្រភេទតាក់បូ2ផាន់ភាគឡានបងអូនធានាជូនបងបងតែម្ដងឡានមួយគ្រឿងនេះគឺនៅស្អាតនៅលះខ្លាំងណាបងប្អូនទាំងគ្នាអានេះគឺគេមានការតុបតែងហើយរួចស្រេចទេបងប្អូនទាំងគ្នាបាននិយាយពីផ្នែកខាងក្នុងវិញណាអែមបងប្អូនអ្នកមុនគាត់ប្រើនៅមានការថែទាំខ្លាំងណាបងប្អូនចាបើសិនជាឡានស្ទើបងប្អូនចាទៅលើសាច់តាប់ឡអីគឺមានការឆ្កូតចាកម្រានៅពូកអីគឺមានឆ្កូតលហែកលហុយអីតិចតួចអីចឹងទៅតែសម្រាប់មួយគ្រឿងនេះគឺនៅថ្មីនៅលះខ្លាំងមែនតើបងប្អូនយកទៅប្រើទៅចាដឹងតែថាបានប្រភេទឡានដែលស្អាតយកទៅប្រើទៅគឺមានទំនុកចិត្តនៅក្នុងការប្រើតែម្ដងណាចាហើយមួយគ្រឿងនេះបើសិនជាបងប្អូនចង់ធ្វើការវាយដូរក៏បានទិញដាច់ក៏បានឬក៏រំលោះឃ្លាំងតក៏បានដែរចាបើសិនជារំលោះវិញខ្ញុំសូមឲ្យបងប្អូនកាន់14500យកចេញឥឡូវចា14500ហ្នឹងអត់មានសិក្សាសាំញ៉ាំណាបងប្អូនទាំងគ្នាមកភ្លាមគឺដកភ្លាមភ្លាមតែម្ដងណាបងប្អូនទាំងគ្នាមានឡានសេរីចាស់ចាស់ចង់ធ្វើការវាយដូរក៏បានដែរដូចជាប្រភេទតាកូម៉ា OX 300 330 Highlander ចាប្រុសអីហ្នឹងឬក៏ប្រភេទ Mazda អីបងប្អូនចង់ធ្វើការវាយដូរវាយដូរខ្វះខាតបងប្អូនរំលោះឃ្លាំងតបានមកភ្លាមដកភ្លាមភ្លាមតែម្ដងអត់មានសាំញ៉ាំទេហើយអត់មានជាប់ទៅលើប្រព័ន្ធ CVC ទេហើយក៏អត់ឆែកទៅលើប្រព័ន្ធ CVC ដែរប៉ុន្តែបងប្អូនកុំភ្លេចភ្ជាប់មកជាមួយនឹងឯកសារពីរសន្លឹកតជាប័ណ្ណនិងសភៅគ្រួសារបងប្អូនចាប់អារម្មណ៍លក្ខខណ្ឌនៅល្អចង់បានឡានស្អាតឡានដែលមានគុណភាពកុំភ្លេចមកដល់ជាមួយនឹងវុធីមីលីទេផងអ្នកនរគ្នាអរគុណ។